ខ្ញុំមានវិញ្ញាបនបត្រតថ្លៃគ្រប់ហាងគ្រប់គ្នាហៅខ្ញុំថាមគ្គុទ្ទេសក៍តថ្លៃចាំមើល Cellcard ដូចខ្លួនអត់? សួស្តីបងមានអ្វីបងជួយបាន? នៅ Cellcard មានអីខ្លះចំណេញទៅ? បងបានប្រើប្រាស់ Cellcard AO Mobile 5G ហើយនៅបងកាន់តែធំកាន់តែលឿនណាបង។ ធំមកយើហើយលឿនមកយើ? តិន័យលើធំហ្មងបងសម្រាប់7ថ្ងៃត្រឹម2ដុល្លារហើយ30ថ្ងៃត្រឹមតែ6ឡានប៉ុណ្ណោះល្បឿនលឿនហ្មងហើយអាចប្រើប្រាស់សេវា 5G និង 4G បានទៀតណាបង។ អស់គេតម្លៃអត់មានឡើងថ្លៃផងទិន្នន័យធំប៉ុណ្ណាល្បឿន 5G ផងឱកាសប្រេងរបស់រស្មីបានមកដល់ហើយត្រូវទៅតថ្លៃថ្មីចេះតែហ្មងហើយអូនផងឲ្យទិន្នន័យបងម៉ានដែរឥឡូវចេះទៅបងសុំតថ្លៃហ្មង20 GB អូនឲ្យបងប្រើរយៈពេល7ថ្ងៃហ្មងហី។ តថ្លៃមិនកើតបងទំហំទិន្នន័យក្រុមហ៊ុនបានកំណត់ហើយហ្នឹងតែយើងឲ្យបងរបស់ 30G អីតា។ អឺឥឡូវចេះទៅ70 GB បងសុំប្រើរយៈពេល30ថ្ងៃបានអត់? ប្រើមិនគ្រាន់បងយក 90G ហ្មងទៅ។ ដូចអត់ជឿទេអូនច្បាស់អត់ហ្នឹង? ច្បាស់បងនេះបង។ កម្រងថ្មី Cellcard AO Mobile 5G ទិន្នន័យកាន់តែធំល្បឿនកាន់តែលឿនជាមួយ 5G ត្រឹមតែ2ដុល្លារសុពលភាព7ថ្ងៃទទួលបានទិន្នន័យ30 GB និង6ដុល្លារសុពលភាព30ថ្ងៃទទួលបានអ៊ីនធឺណិត90 GB។ បងបងច្រឡំទូគ្នាហ្នឹងអញ្ចឹងបងកាន់តែធំកាន់តែលឿនប៉ុណ្ណឹងហើយបងចង់តថ្លៃអីទៀត? ចុះអឺអ៊ីនធឺណិតដែលនៅសល់អាចអឺទុកឲ្យខ្ញុំផងបានអត់? ប្រកាសហើយបងយើងនឹងបូកយកជូនមកទៅកម្រងបន្ទាប់ពេលភ្ជាប់ឡើងវិញមុនពេលផុតកំណត់ហូយរួចខ្លួនហើយ។